បាទសួស្តីបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនេះដែរមានតកម៉ាសូនពិលមកគ្រឿងប៉ុណ្ណាបាទតបតែងលេងស្អាតហើយតែម្ដងបាទជាមួយនឹងជាងគុជជាមួយនឹងប៉ាណៃលេងភ្លើងបដិញបាទលុយមែនតើជាមួយនឹងតកម៉ាជានេះដែរបាទបងប្អូនកំដរណាតណាមុតទូសនាវីដេអូនៃឡានសូនប្រាំពីររបស់យើងបាទលេងប៉ាណាមកហើយលេងភ្លឺបដិញហើយស្អាតលេងគុជជាងគុជដល់មីគុជគុជទាំងអស់តែម្ដងបាទជាងខាងមុខហ่า ហើយជាមួយនឹងឡានជានេះដែរពីកັບបងប្អូនណាបាទតកម៉ាសូនពិលហ្វូលអបសិនម្ចាស់ដើមបងប្អូនយើងបាទនៅតែតេញតោចូលទៅប្រើប្រាស់តែម្ដងនៅតែតេញតោចូលទៅជិះតែម្ដងបាទអញ្ចឹងដែរសម្រាប់បងប្អូនដែលមានបំណងចង់ទិញជាមួយនឹងតកម៉ាបាទប្រភេទឡានស្អាតប្រភេទឡានទំនើបប្រភេទឡានទាន់សម័យពេញនិយមនៅទីផ្សារប្រទេសកម្ពុជាយើងបាទជាមួយតកម៉ាកូនពិលហ្វូលអបសិននេះដែរអូតូកាប់តាស់យើងនេះអូតូធម្មតាបងប្អូនណាបាទប្រភេទឡានម្ចាស់
ជាដងប៉ុណ្ណាបាត់បើកសលេងទទួលទូសាប់ហើយនៅនឹងដៃចកោតតែម្ដងបាទជាមួយនឹងតាកម៉ាយើងនេះដែរបាទឡើងកង់អប់រ៉ូតហើយបាទកង់ឡើងហើយបងប្អូនណាបាទយ៉ាន់នៅស៊ីនកង់ឡើងហើយបាទប្រភេទឡានស្អាតពីកັບបាទបងប្អូនណាកញ្ចក់បើកខ້ອຍបាទមញេស្អាតតែម្ដងបងប្អូនណាខ្ញុំសិនចិត្តអីខាងក្នុងបងប្អូនឃើញទស្សនាតរគ្នាបាទឡានប្រភេទឡានស្អាតតែម្ដងអត់មានកន្លែងទាស់ទេជាមួយនឹងតាកម៉ាបើយើងនេះដែរបាទឡានអូរី
ឡានជានិតដែរបាទប្រភេទឡានស្អាតតែម្ដងបងប្អូនណាបាទទស្សនាតោះគ្នាបាទប្រភេទឡានស្អាតតែម្ដងនៅទៅទិញទៅយកទៅប្រើប្រាស់នៅទៅទិញទៅយកទៅជីតែម្ដងបាទយកទៅរស់ស៊ីក៏បានដែរជាមួយនឹងឡានយើងនេះបាទសម្រាប់បងប្អូនយកទៅដឹកក្បែរបានអ្វីផ្សេងៗក៏បានដែរបាទឬទៅចូលចកាជីលក្ខណៈគ្រួសារបាទមានបំណងចង់ទិញយកទៅប្រើប្រាស់ខ្លួនខំដល់ឡាយបាទឡានស្អាតតែម្ដងបងប្អូនណាបាទឡានស្អាតតែម្ដង គឺមានបញ្ហាទេជាមួយនឹងឡានជានិតដែរបាទខ្ចីញញតែម្ដងនេះដែរផ្នែកខាងមុខនៃឡានរបស់យើងបាទគឺស្អាតតែម្ដងប៉ុណ្ណាបាទគឺស្អាតតែម្ដងខ្ចីញញគ្រឿងជួយនៅខ្ចីរង្វក់តែម្ដងប៉ុណ្ណាបាទឡានប្រើតិចមែនទែនបាទឡានមិនចាស់ដើមប្រើតិចទួចមែនទែនជាមួយនឹងឡានជានិតដែរបងប្អូនណាបាទបងប្អូនលំមើលគឺមិនខំដល់ឡាយបាទឡានជានិតដែរនៅរិទ្ធិនីភ្នំពេញបងប្អូនបាទអាចមើលបានណាត់មើលបានជាមួយនឹងពណ៌មានខ្ញុំបាទ ជាមួយនឹងលេខទូរស័ព្ទទាំងពីរប៉ុនបាទនៅនឹងចំណងជើងបាទក្រុមវីដេអូបងប្អូនកំពុងតែទស្សនានឹងតែម្ដងបាទក្លុកលៀនម៉ាស៊ីនស្អាតទឹកថ្នាំស៊ីនបងប្អូនណាបាទហើយជាមួយនឹងវងកង់លេងបាទជាប់ខ្មៅមកជុំហើយស្អាតតែម្ដងជាមួយនឹងប៉ាណាមុខលេងហើយលេងដេញភ្លើងចកគៀងគុជបាទបងប្អូនណាគឺអត់មានបញ្ហាទេជាមួយនឹងកញ្ចក់បិទរាយបានហើយបាទនៅតែទិញទៅយកទៅប្រើប្រាស់តែម្ដងជាមួយនឹងកង់មក M តែម្ដងបងប្អូនណាកង់អបរ៉ូតM តែម្ដងជាមួយនឹងតាកូម៉ាឆ្នាំ 07 full option បញ្ចាស់ដើមផ្ទាល់បងប្អូនយើងបាទនៅតែទិញទៅយកទៅប្រើប្រាស់នៅតែទិញទៅយកទៅជីយករស់ស៊ីបានតែម្ដងជាមួយនឹងឡានជានិតដែរបាទប្រភេទឡានស្អាតបងប្អូនចូលទស្សនាអត់ចុចចុច like share subscribe រូបក្ដឹងបងប្អូនណាបាទកុំភ្លេចចុចចុញមួយណាមួយមួយមកបាទដើម្បីទទួលបានព័ត៌មានថ្មីពីឆ្នេះរបស់យើងខ្ញុំដែរបាទផ្លាក់លេខខ្ពស់ ផលិតភាសាអាការក្នុងពេញ54615បាទធានាបងប្អូនទិញទៅយកទៅប្រើតែម្ដងមានតោះច្រងបងប្អូនទេបាទហើយតម្លៃរបស់វាដែរនឹងចំណងជើងក្រោមវីដេអូបងប្អូនកំពុងទស្សនាផ្ទាល់នឹងតែម្ដងបាទឯកសារក្រុមបងប្អូនណាបាទជាមួយនឹងកញ្ចក់ដែលលេងជាមួយនឹងក្រូមេភ្លើងបដិញសំភ្លៅបាទឌីមីភ្លឺកញ្ចក់បាទបងប្អូនហើយជាមួយនឹងមញីខាងក្នុងស្អាតតែម្ដងបងប្អូនណាបាទមញីស្អាតមើលទៅគួរស្រឡាញ់តែម្ដងជាមួយនឹងតាកូម៉ា 07 full option ជានិតដែរបាទបងប្អូនបាទប្រភេទឡានស្អាតមានតង់បិទពីក្រោយបងប្អូនណាបាទតង់បិទក្រោយនឹងកបាងក្រោយអាចបិទបានបងប្អូនណាបាទឡានជើងនេះបាទថ្មីតែម្ដងបាទអត់មានកន្លែងតទេបាទថ្មីតែម្ដងបាទបងប្អូនមកឃើញស្រឡាញ់ឃើញចង់បានតែម្ដងអត់មានបញ្ហាទេបងប្អូនណាបាទជាមួយនឹង តាកូម៉ា បាទឆ្នាំ07 full option ប្រភេទឡានស្អាតកង់ថ្មីថ្មីយ៉ាងស្អាតឡានលេងហើយអស់បងប្អូនណាបាទលេងហើយអស់បងប្អូនលើទិញទៅយកទៅប្រើតែម្ដងបងប្អូនយើង បាទចឹងដែរអរគុណច្រើនបងប្អូនដែលតាមដានទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់អរគុណច្រើនបងប្អូនទាំងអស់គ្នាបាទបាយបាយ